ចតកោណទី4ការវិវត្តប្រកបដោយជារភាពនិងបរិយាប័ន្នទន្ទឹមនឹងការជំរុញកំណើនសេដ្ឋកិច្ចខ្ពស់រាជរដ្ឋាភិបាលផ្តល់ការយកចិត្តទុកដាក់ខ្ពស់នឹងការវិវត្តប្រកបដោយជារភាពនិងបរិយាប័ន្នជាពិសេសផ្សារភ្ជាប់ទៅនឹងគោលដៅអភិវឌ្ឍប្រកបដោយជារភាពកម្ពុជាក្នុងការវិវត្តកិច្ចការនេះបញ្ហាប្រឈមសំខាន់រួមមានកំណើនទាបក្នុងវិស័យកសិកម្មប្រសិទ្ធភាពនៃការគ្រប់គ្រងធនធានធម្មជាតិនៅមានកម្រិតការរីកចម្រើននៃនគររូបនីយកម្មក្នុងសន្ទុះលឿនប៉ុន្តែមិនទាន់ធានាបាននូវតុល្យភាពនិងភាពចាំបាច់ក្នុងការបង្កើនសមត្ថភាពដើម្បីឆ្លើយតបនឹងផលប៉ះពាល់ពីការប្រែប្រួលអាកាសធាតុការនេះតម្រូវឲ្យរាជរដ្ឋាភិបាលផ្តោតការយកចិត្តទុកដាក់លើការលើកស្ទួយវិស័យកសិកម្មនិងអភិវឌ្ឍជនបទការគ្រប់គ្រងធនធានធម្មជាតិនិងវប្បធម៌ប្រកបដោយចីរភាពការពង្រឹងការគ្រប់គ្រងនគររូបនីយកម្មនិង4ការធានាចីរភាពបរិស្ថាននិងការរៀបចំខ្លួនឆ្លើយតបនឹងការប្រែប្រួលអាកាសធាតុមុំទី1ការលើកស្ទួយវិស័យកសិកម្មនិងការអភិវឌ្ឍជនបទគោលដៅជាតិសាររបស់រាជរដ្ឋាភិបាលគឺពង្រឹងទូនីតិវិស័យកសិកម្មក្នុងការបង្កើតការងារការធានាសន្តិសុខស្បៀងការកាត់បន្ថយភាពក្រីក្រនិងការអភិវឌ្ឍជនបទជាលទ្ធផលវិស័យកសិកម្មបានផ្តល់ការងាររហូតដល់ 41.5% កម្ពុជាបានផលិតស្បៀងលើសពីតម្រូវការក្នុងស្រុកព្រមទាំងបានផលិតនៅនាំចេញកសិផលជាច្រើនមុខពិសេសបាននាំអង្ករចេញជាង600,000 តោនក្នុងឆ្នាំ2017ហើយអង្ករកម្ពុជាក៏ទទួលបាននូវការលើកតម្កើងគេឈ្មោះលើឆាកអន្តរជាតិលើពីនេះតំបន់ជនបទពីការរីកចម្រើនគួរឲ្យកត់សម្គាល់តាមរយៈការសាងសង់ហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្នល់ប្រព័ន្ធរីសាសការតបជួបអគ្គិសនីនិងការលើកកម្ពស់ការទទួលបានទឹកស្អាតនិងអនាម័យយ៉ាងណាក៏ដោយវិស័យកសិកម្មនៅមានបញ្ហាប្រឈមមួយចំនួនដូចជាផលិតភាពនៅមានកម្រិតគុណភាពទាបនៃធាតុចូលកសិកម្មការផ្តល់សេវាបច្ចេកទេសមិនទាន់ឆ្លើយតបនឹងតម្រូវការការអភិវឌ្ឍខ្សែច្រវាក់ផ្លូវគត់គងកសិផលមិនទាន់ឆ្លើយតបនឹងតម្រូវការទីផ្សារការចិញ្ចឹមសត្វនិងវារីវប្បកម្មនៅមានកម្រិតយន្តការសម្រួលការនាំចេញនៅមិនទាន់មានភាពតិកលានឹងការវិនិយោគបានការបន្តការនាំចូលកសិផលដែលអាចមានលទ្ធភាពគត់គងក្នុងស្រុកប្រព័ន្ធអនាម័យនិងភូតសុខាអនាម័យនៅមិនទាន់រំបានមិនទាន់មានយន្តការផ្តល់ព័ត៌មានទីផ្សារកសិកម្មដោយផ្សារភ្ជាប់នឹងផែនការដាំដុះនិងប្រមូលផលការស្រាវជ្រាវនិងអភិវឌ្ឍនៅមិនទាន់ទូលំទូលាយព្រមទាំងការប្រើប្រាស់ទេសីកសិកម្មមិនទាន់អស់សក្តានុពលជាមួយនេះបញ្ហាប្រឈមផ្នែកអភិវឌ្ឍជនបទរួមមានភាពចាំបាច់ក្នុងការបន្តលើកកម្ពស់គុណភាពនិងការថែទាំហេដ្ឋារចនាសម្ព័ន្ធជនបទការទទួលបានទឹកស្អាតប្រកបដោយសុវត្ថិភាពនឹងការជំរុញការលើកកម្ពស់អនាម័យជនបទលើមូលដ្ឋាននេះក្នុងនីតិកាលទី6នៃរដ្ឋសភារាជរដ្ឋាភិបាលបានដាក់អាទិភាពលើទី1ការជំរុញការរៀបចំនិងការដាក់អនុវត្តផែនការមេសម្រាប់អភិវឌ្ឍវិស័យកសិកម្មឆ្ពោះទៅឆ្នាំ2030និងផែនការយុទ្ធសាស្ត្រអភិវឌ្ឍកសិកម្មឆ្នាំ2019ដល់ឆ្នាំ2023ទី2ការបន្តជំរុញការរៀបចំអនុម័តនិងការអនុវត្តច្បាប់ស្តីពីការការពាររុក្ខជាតិពលតកែវក៏ណាមួយនិងច្បាប់ស្តីពីផលិតកម្មកសិកម្មតាមកិច្ចសន្យាទី3ការបង្កើនផលិតភាពគុណភាព
និងពិពិធកម្មតាមរយៈការបង្កើនការវិនិយោគលើការស្រាវជ្រាវនិងការអភិវឌ្ឍពូជដំណាំពូជសត្វនិងការចិញ្ចឹមត្រីដែលផ្ដល់តម្លៃបន្ថែមខ្ពស់ការជំរុញការអភិវឌ្ឍកសិដ្ឋានគំរូការជំរុញការផ្ដល់សេវាបច្ចេកទេសកសិកម្មការពង្រឹងការគ្រប់គ្រងសហគមន៍កសិករការរៀបចំយន្តការផលិតកម្មកសិកម្មតាមកិច្ចសន្យាការបន្តកាត់បន្ថយថ្លៃនិងពង្រឹងគុណភាពវិធានការកសិកម្មការសិក្សារៀបចំឲ្យមានសេវាធានារ៉ាប់រងផលិតផលកសិកម្មការរៀបចំឲ្យមានផលិតផលរ៉ែវត្ថុសម្រាប់ផលិតផលកសិកម្មនិងការជំរុញការប្រើប្រាស់បច្ចេកវិទ្យាវៃឆ្លាត Digital ទី4ការលើកកម្ពស់ឧស្សាហកម្មកែច្នៃតាមរយៈការជំរុញឲ្យមានការវិនិយោគឯកជនលើកសិផលដែលមានសក្តានុពលដូចជាស្រូវដំឡូងមីស្វាយចេកស្វាយចន្ទីកៅស៊ូកន្លែចដាតាមរយៈការរៀបចំយុទ្ធសាស្ត្រតាមមុខដំណាំនីមួយៗទី5ការបន្តការជំរុញការដាំបន្លែគ្រប់ប្រភេទជំនួសការនាំចូលនិងការរៀបចំបង្កើតទីផ្សារបោះដុំនិងចែកចាយបន្លែដែលមានស្តង់ដារនិងអនាម័យខ្ពស់ទី6ការជំរុញពាណិជ្ជកម្មការជំរុញពាណិជ្ជនីយកម្មកសិកម្មតាមរយៈការបន្តពង្រឹងប្រព័ន្ធអនាម័យឧតកគីមអនាម័យការសម្រួលពាណិជ្ជកម្មការវិនិយោគបន្ថែមលើមន្ទីរពិសោធន៍គុណភាពសម្រាប់ការនាំចេញព្រមទាំងការជំរុញការផលិតនិងប្រើប្រាស់ផលិតផលកសិកម្មក្នុងស្រុកទី7ការជំរុញការចិញ្ចឹមសត្វនិងពារីវប្បកម្មតាមរយៈការបន្តអនុវត្តច្បាប់ស្តីពីសុខភាពសត្វនិងផលិតកម្មសត្វក្របខ័ណ្ឌផែនការយុទ្ធសាស្ត្រអភិវឌ្ឍវិស័យបសុសត្វឆ្នាំ2016ដល់ឆ្នាំ2025និងផែនការយុទ្ធសាស្ត្រជាតិអភិវឌ្ឍវារីវប្បកម្មឆ្នាំ2016ដល់ឆ្នាំ2030ទី8ការពង្រឹងការគ្រប់គ្រងដីសម្បត្តិសេដ្ឋកិច្ចការបន្តជំរុញការបោះសម្អាតមីននិងយុទ្ធភ័ណ្ឌបន្តទុកនឹងការបន្តតដីសម្បត្តិសេដ្ឋកិច្ចពិសេសដល់គ្រួសារក្រីក្រតាមការធ្វើកសិកម្មជាលក្ខណៈគ្រួសារទី9ការធ្វើវិចារណកម្មក្នុងការយកលើប្រព័ន្ធរិះសាសដែលយកចិត្តទុកដាក់លើការបង្កើតការតបជួបទៅនឹងផលិតកម្មកសិកម្មការថែទាំជាប្រព័ន្ធនិងការពង្រឹងការគ្រប់គ្រងទី10ការបន្តជំរុញការអភិវឌ្ឍជំនបត្តិរស់វើដែលបន្តវិនិយោគលើផ្លូវជំនបត្តិប្រព័ន្ធរិះសាសខ្នាតតូចការពង្រីកការគ្របដណ្ដប់ការប្រើប្រាស់អគ្គិសនីការពង្រីកការទទួលបានទឹកស្អាតការលើកកម្ពស់អនាម័យការរៀបចំភូមិលំនៅឋានរួមទាំងការលើកកម្ពស់ជីវភាពប្រជាជនតាមរយៈការអនុវត្តចលនា